យដូចឈួរចឹងនេះក៏បានសុកសឹកមកកុហកឯងថាខ្លោចនឹងចំបៃនៅដងអូយដល់ទឹកមួយសិនអូធ្លាក់ថងបាត់ហើយអូណាគេនៅក្នុងប៉ឹងយកថងឲ្យផងវ៉ៃណៃខ្ញុំឲ្យមួយប្រមាណកថាងួយតាខ្មោចខ្វាច់មកយើងនឹងនៅចាំម្ដងនេះជារៀងរហូតអរគុណហើយអ្នកមកភូមិនេះមានតែអ្នកឯងទេចិត្តបានជាងគេពឹងអីក៏បានសុំអីក៏បានចិត្តល្អនឹងចិត្តល្អតិចទៀតរំបានយូរតែកុំសាច់ស្ដីកូនខ្ញុំអីកូនខ្ញុំមកស្អុយហ៎អញ្ចឹងខ្ញុំទៅសិនណាអ្នកជួយចិត្តគាត់ជួយម៉ែខ្ញុំខំតែគាត់ខ្ចីតែមិនដែលឃើញគាត់សងផងពុកនឹងម៉ែដឹងតែកូនតែអ្នកភូមិចិត្តវាមិនដាច់បើយើងមិនឲ្យខ្ចីតែគេមានលុយឯណាទិញអង្ករទិញម្ហូបកូនអ្នកឯងនិយាយត្រូវអ្នកមានក៏ត្រូវចែកអ្នកក្រឆៃខ្លះអញ្ចឹងហើយមែនទេមែនទេអឺនិយាយអញ្ចឹងឲ្យខ្ញុំចៃស្រូវពីថាំងសិនមកហើយម៉ែខ្ញុំចិត្តដាច់ម៉ាយហ៎លបែងពេកតើកូនទៅយកស្រូវពីថាំងឲ្យមិញមកកូនចាំម៉ែមិញចំបៃឲ្យនឹងពូស្វិតស្អាតហើយចិត្តល្អទៀតខ្ញុំទៅលើកនេះហ៎មិនដឹងថ្ងៃណាត្រឡប់មកវិញទេសូមម៉ែវាអាចនឹងកូនមើលថែខ្លួនផងចាមិនអីទេឪវាតែបើខ្ញុំលក់ឆាប់អស់ខ្ញុំនឹងឆាប់ត្រឡប់មកវិញចាសុខសប្បាយតាមផ្លូវបងមើលថែខ្លួនផងបាទចាំចុបៃឲ្យខ្ញុំចេញម្ដងទៀតទៅហើយលើកនេះខ្ញុំឆាប់សងអ្នកចុបៃស្អាតក៏ស្អាតហើយប្រហែលជាឲ្យហើយអ្នកនិយាយត្រូវបុកខ្ញុំមិននៅតែមីងបើម៉ែខ្ញុំឲ្យមីងខ្ចីពួកខ្ញុំបានអីហូបអុយចែករំលែកគ្នាខ្លះទៅក្មួយអើយមិញនឹងថាអ្នកចំបៃមិនចេះអក្រក់ទេតែពេលពួកខ្ញុំរស់ស៊ីមានបានណាខ្ញុំមិនដឹងគុណអ្នកចំបៃឯងមិញនេះខ្ជើតចាអុយមិញបញ្ចូលខ្ញុំច្រើននេះខ្ញុំឲ្យហើយអូយគេដឹងយើងបញ្ចូលទៀតទៀតគ្រាន់តែហាមាត់មកខ្ញុំឃើញដល់កន្លើតហ៎អូឃើញដល់កន្លើតទៀតគ្រាន់តែបើកន្លើតមកខ្ញុំឃើញដល់ពវៀនហ៎អូយឃើញដល់ពវៀនទៀតទៀតម៉ែបារម្ភម៉ែយើងសាកតែខ្ចីអង្ករមីងក៏បាននឹងមីងខ្ចីម្ដងហើយព្រោះឥឡូវក៏ធូរធារណាតោះក៏ទៅគ្នាម៉ែចាំម៉ែអូខ្ញុំគ្មានតែអ្នកចំបៃអើយមកខ្ចីខុសមនុស្សហើយទៅវិញទៅឲ្យខ្ញុំខ្ចីតែមកថាសិនក៏បានដែរនេះអើយបើគេថាអត់អត់ហើយលោកបុកបាច់នៅនឹងទៀតមកក្រាស់ហាទៅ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 ខ្ញុំបញ្ញាភីអស់នេះអីដល់បាយតោះកុំចិត្តល្អមួយយើងតាចិត្តល្អវាក្រខ្លួនមកចុះផ្ទះទុំនិយាយរោមីងខ្ចាត់និងមីងកវ៉ាន់ណាបឹងពាក់យើងរាប់ភ្លេចតើដល់ពេលយើងទៅបឹងពាក់ម្ដងវិញមិនបានសំដានមនុស្សចឹងឯងកូនចាំទុកអូខ្ញុំលឺសូថាពុះស្វិតប្ដីនាងចំបៃមានប្រពន្ធចង់នៅឯស្រុកលិចអូអញ្ចឹងចៅនាងចំបៃឯងចៅឡើយម៉ែជាសំដីពួកគាត់ឯងបើពួកឯងមិនមានស្រីមិនមានប្រពន្ធចង់គាត់ត្រឡប់មកវិញហើយមិនមែនបាត់យូរអញ្ចឹងទេ
នោះជាការជួយឈរឈប់ចាកការជ្រលក់ឆោឆោញ៉ាំបានទៅវិញងាញ់នំចាកការកែជ្រលក់ឆោឆោមាន2ខ្នាតខ្នាតកំប៉ុងតូចនិងខ្នាតកំប៉ុងធំនំចាកការកែជ្រលក់ឆោឆោមាន3រសជាតិដូចជារសជាតិសាប៉ារីនំចាកការជ្រលក់សាប៉ារីក៏បានជ្រលក់សាកាឡាក៏បានជ្រលក់ស្ទ្រប៉ារីមុនសិនឆ្ងាញ់លេខ1រសជាតិទឹកដោះគោចំណែកខ្ញុំជ្រលក់ទឹកដោះគោផងសូកូឡាផងរសជាតិឆ្ងាញ់ណាស់រសជាតិសូកូឡាលេងតែក៏រយរយចំណែកខ្ញុំជ្រលក់សូកូឡាហើយជ្រលក់ស្កររយឆ្ងាញ់ណាស់ណាឆោឆោឆ្ងាញ់គ្រប់រសជាតិនំចាកកែជ្រលក់ឆោឆោមានលក់នៅតាមទីផ្សារតូបលក់ចាភួយម៉ាតមីនីម៉ាតនិងស៊ុបផម៉ាតនានាសម្រាប់ជីវករចង់បំងនំចាកកែជ្រលក់ឆោឆោបោះដុំលុរីសូមចាក់តងតាមលេខទូរស័ព្ទនំចកកែជ្រលក់ឆោឆោគឺមានអក្សរឆោឆោនំចកកែជ្រលក់ឆោឆោមានអ្នកណាក៏ចូលចិត្តដែរឆោឆោឆ្ងាញ់ជាប់មាត់ផលិតផលស្តង់ដារខ្ពស់តើពួកយើងគិតថាម៉េចទៅអ្នកកវ៉ាន់បើទឹកអូរីងអស់ហើយហ្នឹងមើលទឹកពីមកតំណាក់ក៏គ្មានអូអ្នកចើតហើយមកសួរខ្ញុំខ្ញុំមិនដឹងខ្ញុំមិនទេវតាទេម៉ែមួយឆ្នាំនេះរិញស្ងួតហួតឯងគ្រប់ទីកន្លែងអញ្ចឹងណោមកសួរម៉ែមួយទៀតបោះបោះឥឡូវណាម៉ែបើរិញស្ងួតម្លឹងម្លឹងងាប់អស់ហើយអឺម៉ែកូនអេអ្នកកវ៉ាន់ទៅធ្វើសង្គ្រាមជាមួយតាព្រំមិនខ្លាចបានទឹកភ្លៀងហើឆ្កួតហើយណែទៅតឯងទៅអូយយ៉ាបាយធ្វើសង្គ្រាមទៅអីទៅម្ដងតែអ្នកចំបៃយកមិនមិនសំសុំគាត់ទៅអូម៉ែអ្នកចើតតោះប្រមោកធំប្រមោកថាំទៅសុំដងនេះជ្រៅមកហើយមានទឹកអត់មានទឹកអត់មានអូយតោះដងឈប់សិនអ្នកណាឲ្យពួកឯងដងទឹកដងយើងទឹកដងឯកជនណាមិនមែនទឹកដងសាធារណៈឯងអូយដោយសារតែទឹកស្ទឹងទឹកបឹងហ្នឹងវារីងអស់បានជាខ្ញុំឯងមកដល់ទឹកអ្នកចំបៃអញប្រើធ្វើឯងក៏រីអីណាធ្វើបនកាទៅមិញក្រែងរត់ជាតិក្រោយពេលស្លាប់ទៅបានកើតអ្នកមានវិញខ្ញុំលែងធ្វើបនជាមួយពួកអ្នកឯងទៀតហើយព្រោះពួកមិញជាមនុស្សល្មើសកូនអូយគ្រាន់តែប៉ុណ្្នឹងក៏គ្រីដែរតែអ្នកខ្ជិលទៅវិញអត់ងាយមួយថ្ងៃក៏ងាត់ដែរម៉ែហ្នឹងម៉ាយើងលែងចិត្តល្អជាមួយពួកឯងហើយកូននឹងម៉ែត្រូវយាមម្ដងនេះកុំឲ្យវាដងទឹកយើងប្រើបានហើយពួកចិត្តមនុស្សស្មានអ្នកចំបើចិត្តអាក្រក់ក្ដេថៃគាត់ទៅសុំទឹកមិនឲ្យអញ្ចឹងសោះប៉ុណ្ណឹងហើយនៅមិនដឹងខ្លួនទៀតពើពើអុយកុំទៅភ័យចាំងាយយើងទៅដងទឹកអូខេខៃយើងទឹកម្ដងនេះល្អម្ល៉េះវ៉ៃគេរីនឹងអស់នៅសោះទៅវាដងសិនឆាអូនេះណាគេឲ្យឯងដងម្ដងយើងអូយកាច់ម្ល៉េះកាច់អញ្ចឹងស្លូតគេមើងងាយ
តូនពួកវាធ្វើយ៉ាងម៉េចដាក់យើងកូនដឹងហើយនៅឌឺទៀតណាអ្នកឯងនៅចាំម្ដងរហូតទោះយើងខ្លាចជាខ្មោចក៏យើងនៅយាមម្ដងនេះមិនឲ្យឯងប្រាប់ប្រាប់ទេទៅខ្ញុំឆ្ងល់នឯងដល់ហើយក្រំតែទឹកសោះមិនក៏ឲ្យអ្នកភូមិសុំប្រើដែរខ្ញុំសោះពួកវាអ្នកភូមិនេះខ្ញុំធ្វើល្អឡើងចាយចិត្តហើយអត់ចុះខ្ញុំអ្នកភូមិផ្សេងតើសុំទឹកពីបីកថាងអត់ឲ្យអីចុះខ្ញុំសោះប្រុសកាត់ជាប្រុសខុសដែរខោអូមុខនឹងប្តីរត់ចោលហ្មងទេទេអេយ៉ាប់ហ្មងប្តីរត់ចោលមែនចង់ដងទឹកដងយើងឯងគុំសម័យទោះបីជាយើងស្លាប់កើតជាខ្មោចក៏យើងនៅយាមទឹកដងនេះដែរបៃស្លាប់ហើយស្លាប់ហើយហាអ្នកចាំបៃស្លាប់ហើយស្លាប់ហើយហាអ្នកចាំបៃស្លាប់ហ่ะស្លាប់ហើយយេតែប៉ុណ្ណេះហ่ะពួកយើងដកទឹកមកសេរីយេដកទឹកម៉ែតែប៉ុណ្ណេះដកទឹកមកសេរីមិនស្រួលដូចឯងក៏ទេញៀនក៏វ៉ាអើយកាលនៅរស់ហ่ะហួងហើយដល់ពេលងាប់ទៅនៅហួងហើយទៅអូយដល់ពេលជាបងមកផងតែប៉ុណ្ណេះបានមួយទឹកដោះក្អែលស្រួលម្ដងហើយតាំងនេះໄວនៅហួរហួរដងកាទៀតជួបខ្មោចហើយមិនកុំមិនរត់ខ្ញុំវារំភើបអត់ដែរជួបខ្មោចផងយើងនឹងនៅចាំម្ដងនេះជារៀងរហូតខ្ញុំអីអូហើយអ្នកកបានឯងមានចំការដែរអូចំការបងប្អូននៅអាមេរិកហ្នឹងគេឲ្យទៅមើលថែណាចាពូនីអើយណាណាណាអូដងអូយដងជ្រៅមនុស្សចិត្តទេកម្មពីបបេកម្មពីបបេហើយពួកខ្ញុំទៅធ្វើម៉េចទៅស្រីបរាំង